សូមគោរពជំរាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទព័ត៌មានសង្គមតេតាន់នឹងលោកយាយដល់កំសត់ម្នាក់មកជំរាបជូនពុកម៉ែបងប្អូនអស់លោកលោកស្រីទស្សនានិងសម្រាប់ចាតាមមុននឹងចូលអត្ថបទរបស់លោកយាយក៏សូមពុកម៉ែបងប្អូនជួយចែកសាច់ក្រែតសញ្ញាកណ្ដឹងឡើងដល់សារនៅខាងក្រោមដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរ សូមអង្គរហូបផងលោកយាយចាចំណាស់ម្នាក់លើកដៃសំពះសូមស្បៀងអាហារហូបនិងសូមថវិកាខ្លះដើម្បីបានព្យាបាលកូនស្រីដែលកំពុងតែដេកឈឺកាត់មកលើផែនដីដ៏ធំធេងមួយនេះមានគ្រប់រសជាតិល្វីងជូរចត់ផ្អែមចាលំបាកស្រណុកសុខស្រួលជាអ្វីដែលមនុស្សយើងមានមិនថាស្ថិតនៅក្នុងកម្រិតជីវភាពបែបណា ក៏มันอาจជៀសផុតពីក្តីលំបាកស្មុគស្មាញបញ្ហាជីវិតមានច្រើនមុខច្រើនសន្តានពេលខ្លះក៏ត្រូវរស់នៅក្នុងសភាពចាលែងជាមនុស្សម្នាក់ដូចពីមុនផងដែរតួយ៉ាងដូចជាជីវិតរបស់លោកយាយម្នាក់ដែលគាត់កំពុងតែរស់នៅក្នុងជីវិតក្រលំបាកហើយ កូនក៏ធ្លាក់ខ្លួនឈឺចំណែកឯចៅចៅមិនបានទៅរៀនសូត្រនឹងគេទេព្រោះអ្វីដែលគ្រប់ចាព្រោះតែអ្វីដែលគ្មានប្រាក់ដើម្បីទិញសំលៀកបំពាក់ចាកុំថាឡើយប្រាក់ទិញសំលៀកបំពាក់ពេលនេះសូម្បីតែអង្គចារោគច្រកឆ្នាំងក៏គ្មានមួយគ្រាប់ផង បាយយោងទៅតាមករណី Facebook មួយដែលគាត់មានឈ្មោះថានឿនសូប៊ឿនបានរៀបរាប់ឲ្យដឹងថាពិតជាគួរឲ្យអាណិតណាស់វាសនាចាក្មួយស្រីទាំងពីរនៅជាចាទៅជាយ៉ាងណាបើម្ដាយឈឺដេកតែមួយកន្លែងចឹងចំណែកឯឪពុកវិញគ្មានការទទួលខុសត្រូវសោះរត់ចោលប្រពន្ធកូនបាត់ ប្អូនខ្វះខាតចាសំភារៈសិក្សាខ្លះខ្វះទាំងស្បៀងអាហារចាញ៉ាំមិនសូវគ្រប់គ្រាន់អញ្ចឹងសូមអំពាវនាវដល់សពរស់ជនចាចិត្តធម៌មេត្តាជួយទៅដល់ពួកគាត់យកតែបន្តទៅចាលេខទូរស័ព្ទទំនាក់ទំនង 0965505600សូមអរគុណសម្រាប់បងប្អូនទុកជាមុន គាត់នៅភូមិថ្នោតជ្រុំចាស្រុកបារាយខេត្តកំពង់ធំចាឃើញថាគាត់សំបីតែចាអង្គរហូបក៏រោគមួយថ្ងៃខ្វះមួយថ្ងៃដែរពុកម៉ែបងប្អូនចាអីឯម្ដាយក៏ធ្លាក់ខ្លួនឈឺចំណែកក្មួយស្រីចាពីរនាក់ពុកម៉ែបងប្អូនមានលោកយាយម្នាក់ទៀតឃើញថាជីវិតក្រលំបាក ចានាងខ្ញុំក៏សង្ឃឹមថានឹងមានសប្បុរសជនទៅជួយគាត់ចាសម្រាប់សម្រួលបានចាជាច្រើនថ្ងៃផងដែរទោះបីជាពេលនេះកំពុងតែមានការជួបទុកលំបាកសង្ឃឹមថានឹងមានសប្បុរសជនទៅជួយគាត់សម្រាប់ជីវភាពចាដោយពុកម៉ែបងប្អូនសម្រាប់តែគាត់ពេលនេះសូម្បីតែអង្គមួយបាវក៏គាត់អរដែរពុកម៉ែបងប្អូនព្រោះគាត់ទាល់ចាក្រគ្មានអ្វីហូបទេ ចាឃើញថាព័ត៌មានតកតងនឹងលោកយាយហើយនឹងចាចៅកូនស្រីដែលឈ្មោះនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរកការតាមដានរបស់ពុកម៉ែបងប្អូនផងដែរចាសូមអរគុណសូមជម្រាបលា